ជំរាបសួរនិងសួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះ admin SM Drama បានលើកយករឿងបែបតុក្កតាមកសម្រាប់ចែកជូនប្រិយមិត្តទាំងអស់គ្នាទស្សនាកម្សាន្តទៀតហើយរឿងនេះមានចំណងជើងថា The Cat Return admin ក៏សូមផ្ដាំទៅប្រិយមិត្តទាំងអស់គ្នាបើសិនជាប្រិយមិត្តទាំងអស់គ្នាចង់មើលការសម្រាយរឿង zombie បែបរន្ធត់អីសូមប្រិយមិត្តទាំងអស់គ្នាចូលទៅកាន់ channel របស់ admin ដែលមានឈ្មោះថា Love Studio ហើយ admin នឹងដាក់ link នៅលើហ្នឹងឲ្យ fan ទាំងអស់គ្នាចូលទៅទស្សនាអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅដល់សាច់រឿងយើងទាំងអស់គ្នាដើមដំបូងនៃសាច់រឿងយើងឃើញក្មេងស្រីម្នាក់កំពុងតបតែងខ្លួនទៅសាលារៀនហើយនាងមានឈ្មោះថាហារូបន្ទាប់ពីរៀនរួចហើយហារូនាងក៏បានដើរទៅផ្ទះវិញជាមួយនឹងមិត្តភ័ក្តិរបស់នាងនៅពេលកំពុងតែដើរហ្នឹងពួកគេទាំងពីរនាក់ក៏បានឃើញឆ្មាមួយដែលមានសភាពខុសប្លែកពីឆ្មាដទៃទៀតឆ្មានោះក៏បានពំរបស់ម្យ៉ាងរួចហើយឆ្មានោះក៏បានដើរឆ្លងផ្លូវយ៉ាងប្រងើយមិនខ្វល់ពីភ្លើងស្តុបឬក៏ឡានម៉ូតូអីឡើយនៅពេលដែលឆ្មានោះដើរបានពាក់កណ្ដាលផ្លូវក៏បានរបូតប្រអប់នោះចេញពីមាត់បន្ទាប់មកវាក៏ខំប្រឹងពំប្រអប់ហ្នឹងឡើងមកវិញក្នុងខណៈពេលនោះដែរក៏មានឡានយ៉ាងធំមួយបើកសម្ដៅមករកឆ្មាហ្នឹងតែម្ដងចំណែកហារូនេះវិញនៅពេលឃើញសភាពការបែបហ្នឹងនាងមិនអាចនៅឈរមើលបានឡើយនាងក៏ស្ទុះទៅជួយឆ្មាហ្នឹងរួចផុតពីឡានធំហ្នឹងទៅបន្ទាប់មកហារូនាងក៏បានឃើញឆ្មាហ្នឹងឡើងឈរដូចជាមនុស្សអញ្ចឹងមិនតែប៉ុណ្ណោះទេឆ្មានោះថែមទាំងចេះនិយាយទៀតផងឆ្មានោះនិយាយទៅហារូថាខ្ញុំសូមអរគុណដែលនាងបានជួយជីវិតខ្ញុំនិយាយជាមួយហារូហើយឆ្មានោះក៏ពំប្រអប់មួយហ្នឹងដើរចេញពីហារូទៅរីឯហារូនេះវិញនាងក៏បានភ្ញាក់ផ្អើលហើយបោកភ្នែកធំៗតែម្ដងបន្ទាប់មកមិត្តភ័ក្តិរបស់ហារូក៏បានមកដល់កន្លែងនឹងដែរប៉ុន្តែមិត្តភ័ក្តិរបស់ហារូពេលមកដល់នឹងឆ្មានោះវាបានទៅបាត់ទៅហើយលុះពេលត្រឡប់មកផ្ទះវិញហារូផ្លាស់ប្ដូរសម្លៀកបំពាក់រួចហើយនាងក៏បានមកអង្គុយញ៉ាំអាហារជាមួយម្ដាយរបស់នាងបន្ទាប់មកហារូនាងក៏បានសួរទៅកាន់ម៉ាក់របស់នាងថាតើម៉ាក់ធ្លាប់ឃើញឆ្មាចេះនិយាយអត់ពេលដែលឮកូនស្រីសួរបែបនោះហើយម្ដាយរបស់ហារូក៏នឹកឃើញកោតពីហារូនៅតូចព្រោះតែហារូធ្លាប់ប្រាប់ម្ដាយនាងថានាងអាចនិយាយជាមួយឆ្មាបានអញ្ចឹងអេដមីនសូមបកទៅការពេលហារូនៅតូចបន្តិចនៅពេលដែលហារូកំពុងតែដើរញ៉ាំនំក៏មានឆ្មាតូចមួយក្បាលដើរតាមនាងរហូតហើយឆ្មានោះក៏បានយំម៉ែវម៉ែវប្រៀបដូចជាឃ្លានខ្លាំងណាស់អញ្ចឹងហារូក៏បានឲ្យនំដែលនាងកំពុងញ៉ាំហ្នឹងទៅឆ្មានឹងញ៉ាំដែរតែតាមពិតទៅគឺឆ្មាហ្នឹងវាយំម៉ែវម៉ែវទេតែហេតុតែហារូនាងនៅតូចនាងក៏បាននិយាយប្រាប់ម្ដាយនាងអាចនិយាយជាមួយនឹងឆ្មាបានលុះដល់យប់ឡើងហារូនាងក៏គេងមិនលក់សោះនាងបានឮសំឡេងឆ្មាយំម៉ែវម៉ែវរួចហើយនាងក៏ក្រោកទៅមើលរួចហើយហារូនាងក៏បានឃើញថាពពួកសត្វឆ្មាទាំងអស់ហ្នឹងស្រាប់តែនាំគ្នាដើរជើងពីរដូចជាមនុស្សអញ្ចឹងហើយយើងឃើញថាឆ្មាទាំងអស់ហ្នឹងគេដើរយ៉ាងមានលំដាប់លំដោយបន្ទាប់មកហារូនាងក៏បានឃើញស្ដេចឆ្មាដែលកំពុងតែអង្គុយលើរទេះថែមទាំងមានអង្គរៈដែលជាឆ្មាហ្នឹងឆ្វេងស្ដាំតែម្ដងដើរអមហោហាយទាំងមុខទាំងក្រោយចំណែកឯហារូហេតុតែក្មេងចង់ដឹងនាងក៏បានចុះមកមើលឲ្យចិត្តហើយភ្លាមនោះស្ដេចឆ្មាហ្នឹងក៏បានឈប់រទេះនៅចំពីមុខផ្ទះរបស់ហារូចំណែកឯឆ្មាដែលជាមហាថ្លឹកនោះគេក៏បានហៅឲ្យហារូហ្នឹងចេញមកក្រៅមកមិនចាំបាច់ពួនទេបន្ទាប់មកមហាថ្លឹកនោះក៏បានណែនាំហារូឲ្យស្គាល់ព្រះរាជានៃព្រះរាជារបស់ឆ្មាបន្ទាប់មកមហាថ្លឹកឆ្មាហ្នឹងក៏ប្រាប់ទៅហារូថាឆ្មាដែលហារូជួយកាពីគឺជាព្រះរាជបុត្ររបស់ស្ដេចឆ្មាយើងនឹងឯងដូចនេះហើយព្រះរាជាហ្នឹងក៏ចង់សងគុណទៅហារូវិញចំណែកឯឆ្មាញីដែលជាមនុស្សចំណិតរបស់ព្រះអង្គនោះក៏បាននិយាយទៅកាន់ហារូថាចាប់ពីពេលនេះទៅនាងនឹងមានសុភមង្គលដោយឥតដែនកំណត់ហើយឆ្មាញីហ្នឹងមានឈ្មោះថាណាតូរូបន្ទាប់ពីបាននិយាយរៀបរាល់អស់ហើយព្រះរាជាឆ្មាហ្នឹងក៏បាននាំគ្នាត្រឡប់ទៅវិញលុះដល់ព្រឹកឡើងហារូនិងម្ដាយរបស់នាងចេញពីក្នុងផ្ទះមកក៏បានឃើញមុខផ្ទះរបស់នាងហ្នឹងសតែដើមកន្ទុយឆ្មាពេញនឹងតែម្ដងនៅពេលដែលហារូនាងបានដើរទៅរៀននាងក៏បានឃើញថាមានឆ្មាជាច្រើនរត់ដេញនាងតាមពីក្រោយឆ្មាទាំងអស់នោះក៏បានមកតាមហារូដល់ទីធ្លាសាលារៀនទៀតផងចំណែកហារូនាងក៏បានរត់គេចបន្ទាប់មកនាងក៏បានទៅបើកទ្វារទូរបស់នាងពេលនោះនាងឃើញថាក្នុងទូរបស់នាងសុទ្ធតែកណ្ដុរបន្ទាប់មកហារូនាងក៏ល្អូថានេះហើយឬដែលជាសុភមង្គលស្ដេចឆ្មានោះឲ្យខ្ញុំប៉ុន្តែកណ្ដុរទាំងអស់នោះក៏ត្រូវបានឆ្មាទាំងអស់ហ្នឹងខាំខ្ទេចដែរនៅពេលដែលអស់ម៉ោងរៀនហើយហារូនាងក៏បានទៅសម្អាតក្តារខៀនរួចហើយនាងក៏ទៅបោសសម្អាតនៅក្នុងថ្នាក់រៀននឹងដែររួចហើយនាងក៏បានយកសម្រាមនោះមកបោះចោលអីអញ្ចឹងទៅហើយនាងអាឡ័យតែងាកមើលគូស្នេហ៍គេបណ្ដាលគ្នាហារូក៏បានដើរតាក់ជាមួយនឹងរនាំងធ្វើឲ្យកំពប់សម្រាមអស់ទៅឃើញទេថាកុំឲ្យអាឡ័យតែមើលគេស្វីតឥឡូវកំពប់សម្រាមអស់លីងបន្ទាប់មកហារូក៏បានងាកទៅឃើញណាតូរូនៅម្ដុំនឹងដែរហារូក៏ទៅចាប់បោចណាតូរូហើយនិយាយថាខ្ញុំមិនចូលចិត្តញ៉ាំកណ្ដុរទេក៏មិនចូលចិត្តដើមកន្ទុយឆ្មាហើយមិនចូលចិត្តឲ្យឆ្មាទាំងអស់ហ្នឹងរត់មកតាមខ្ញុំរហូតអញ្ចឹងដែរចំណែកណាតូរូនាងក៏ពិបាកចិត្តដែរនៅពេលដែលឮហារូនាងនិយាយបែបហ្នឹងព្រោះតែណាតូរូហ្នឹងមិនដឹងទៅប្រាប់ព្រះរាជាយ៉ាងម៉េចបន្ទាប់មកណាតូរូហ្នឹងក៏បាននិយាយទៅកាន់ហារូថានាងនៅមានរឿងល្អៗជាច្រើនទៀតក៏ព្រោះតែព្រះរាជាហ្នឹងបានឲ្យអញ្ជើញនាងហ្នឹងចូលទៅក្នុងអាណាចក្រឆ្មាហើយថែមទាំងឲ្យហារូហ្នឹងរៀបការជាមួយនឹងបុត្រារបស់គាត់ទៀតផងហើយបុត្រារបស់ស្ដេចឆ្មាហ្នឹងគឺមានឈ្មោះថាព្រះអង្គម្ចាស់លីនឈ្មោះឆ្មាគឺព្រោះជាងឈ្មោះអេដមីនទៅទៀតពេលនិ
យាយប្រាប់រួចហើយណាតារូក៏បានលាហារូនឹងចាក់ចេញទៅដោយប្រាប់នាងថាជួបគ្នាយប់នេះនៅក្នុងអាណាចក្រឆ្មាចំណែកហារូនេះវិញនាងកំពុងតែអង្គុយពិបាកចិត្តរួចហើយនាងក៏បានឮសំឡេងមួយប្រាប់ឲ្យនាងទៅការិយាល័យអាជីវកម្មរបស់ឆ្មាទៅព្រោះអីនៅទីនោះនឹងមានអ្នកជួយហារូវិញក៏បានសួរទៅសំឡេងនឹងថាតើកន្លែងហ្នឹងនៅទីណាទៅរួចហើយសំឡេងនោះក៏បានតបទៅហារូថានឹងមានឆ្មាធំមួយជួយបង្ហាញផ្លូវនាងប៉ុន្តែឆ្មាសនោះនៅផ្លូវកែងរួចហើយហារូក៏បានដើរសម្ដៅទៅរកឆ្មាសនោះនៅពេលបានដើរទៅដល់ផ្លូវកែងហារូនាងក៏បានឃើញឆ្មាសមួយដែលកំពុងតែអង្គុយលើកៅអីបន្ទាប់មកហារូក៏បានទៅខ្សឹបប្រាប់ឆ្មាសនោះថាខ្ញុំចង់រកការិយាល័យអាជីវកម្មរបស់ឆ្មាបន្ទាប់ពីបានលើបែបហ្នឹងហើយឆ្មាសនោះក៏បានរត់ទៅហើយប្រាប់ឲ្យហារូនឹងដើរតាមគេមកឆ្មាសមួយហ្នឹងគឺជាឆ្មាឈ្មោលទេហើយផ្លូវដែលទៅរកការិយាល័យរបស់ឆ្មាហ្នឹងគឺបត់បានច្រើនផ្លូវណាស់លុះបានមួយសន្ទុះក្រោយមកហារូនាងក៏បានទៅដល់ទីតាំងដែលនាងខំរកពេលដែលមកដល់កន្លែងហ្នឹងហារូនាងពិតជាប្លែកភ្នែកមែនទែនដោយសារតែពួកឆ្មាទាំងអស់ហ្នឹងគេមានសុទ្ធតែផ្ទះវិឡាទៀតចំណែកឆ្មាសនេះវិញគេក៏បានមកអង្គុយអានទស្សនាវដ្តីធ្វើប្រងើយបានមួយសន្ទុះក្រោយមកក៏មានប្រុសសង្ហាឆ្មាហ្នឹងចេញមកស្វាគមន៍ហារូហើយកំឡោះសង្ហាឆ្មាម្នាក់នេះមានឈ្មោះថាបារុនបន្ទាប់ពីបានណែនាំខ្លួនប្រាប់គ្នាហើយក៏បានស្ដាប់ការរៀបរាប់របស់ហារូរួចមកហារូក៏ត្រូវបានគេអញ្ជើញចូលទៅខាងក្នុងពេលដែលចូលទៅដល់ខាងក្នុងការិយាល័យហ្នឹងឃើញថាការតុបតែងរបស់ពួកគេហ្នឹងគឺស្អាតខ្លាំងមែនទែនចំណែកឯក្នុងការិយាល័យឆ្មាគេហ្នឹងគឺមាន3នាក់មានបារុនឆ្មាសនិងសត្វក្អែកខ្មៅមួយបន្ទាប់មកហារុនក៏បាននិយាយថាទុកឲ្យហារូនៅជាមួយឆ្មាសនៅកន្លែងហ្នឹងហើយទុកឲ្យគេទៅកន្លែងព្រះរាជាអាណាចក្រឆ្មានោះក៏បានដែរព្រោះតែគេមិនចង់ឲ្យទៅគ្នាច្រើនមានភាពរញ៉េរញ៉ៃបន្ទាប់ពីនិយាយគ្នារួចក៏មានសម្លេងគោះទ្វារចេញពីខាងក្រៅមកហារូនាងក៏បានទៅបើកទ្វារនៅពេលដែលហារូបើកទ្វារក៏ឃើញថាអ្នកគោះទ្វារហ្នឹងគឺជាណាតារូប៉ុន្តែណាតារូគេមិនបានមកតែម្នាក់ឯងឡើយគេបានយកគ្នាគេដែលជាឆ្មាដូចគ្នាហ្នឹងមកជាច្រើនអ្នកទៀតរួចហើយក្រុមឆ្មាទាំងអស់ហ្នឹងក៏បានចាប់ហារូចេញពីកន្លែងហ្នឹងទៅហើយពេលនេះឃើញថាកម្រងការរបស់គេបានក្រុងទុកហ្នឹងគឺបានរលាយអស់ទៅហើយបន្ទាប់មកឆ្មាសនិងបារុនហ្នឹងក៏បានរត់ដេញតាមរីឯក្អែកខ្មៅក៏បានពំឆ្មាសទៅទម្លាក់ចំវងឆ្មាដែលចាប់ហារូហ្នឹងឃើញបែបនេះហារូក៏បានព្យាយាមចាប់ឆ្មាសនឹងឲ្យជាប់មិនឲ្យរបូតឡើយបន្ទាប់មកយើងក៏បានឃើញថាវងឆ្មាទាំងអស់ហ្នឹងក៏បានបើកវេទមន្តដើម្បីយកហារូនិងឆ្មាសហ្នឹងចូលទៅកន្លែងរបស់គេហើយក៏សំណាងល្អដែរដែលក្អែកខ្មៅហ្នឹងបាននាំបារុនហោះចូលទៅរង្វង់ហ្នឹងទាន់ពេលវេលាហើយរង្វង់សិលរបស់គេហ្នឹងមិនមែនបើកតែមួយកន្លែងឡើយគឺបើកច្រើនកន្លែងណាស់ធ្វើឲ្យក្អែកខ្មៅនិងបារុនហ្នឹងតាមពួកគេលេងទាន់ប៉ុន្តែបារុននៅតែបានឃើញពន្លឺនៅពេលដែលពួកឆ្មាទាំងអស់ហ្នឹងធ្វើដំណើរហេតុនេះហើយទៅធ្វើឲ្យពួកគេទាំងពីរនេះអាចទៅតាមរកកន្លែងពួកគេនៅនឹងបានរួចហើយហារូក៏បានមកដល់ពិភពឆ្មាហ្នឹងនៅពេលដែលមកដល់កន្លែងពិភពឆ្មាហ្នឹងហារូបែរជាមានខ្លួនតូចទៅវិញចំណែកឆ្មាសនោះគឺបានធំប៉ុណ្ណាណីហើយភ្លាមនោះហារូនាងក៏បានខ្វល់អ្វីឡើយនាងក៏បានគេងលើស្មៅព្រោះតែនាងឃើញកន្លែងហ្នឹងមានទេសភាពស្អាតហើយខ្យល់អាកាសបរិសុទ្ធល្អបន្ទាប់មកក៏មានឆ្មាសពាក់បូហ្នឹងមកប្រាប់ឲ្យហារូថាឆាប់ចេញពីកន្លែងហ្នឹងឲ្យលឿនទៅឆ្មានោះក៏បាននិយាយថានៅកន្លែងនេះគឺមិនស័ក្តិសមជាមួយនឹងហារូឡើយបន្ទាប់មកណាតារូហ្នឹងក៏បានមកដល់កន្លែងហ្នឹងដែរហើយក៏បាននាំតបឆ្មាគេហ្នឹងមកយ៉ាងច្រើនដើម្បីហែហារូហ្នឹងចូលទៅក្នុងព្រះរាជវាំងបន្ទាប់មកហារូនាងក៏បានគិតថាជ្រុលជាបានចូលមកដល់កន្លែងហ្នឹងហើយនាងក៏សម្រេចចិត្តចូលទទួលថ្វាយស្ដេចឆ្មាហ្នឹងម្ដងទៅប៉ុន្តែនាងមិនបានដឹងថាពេលដែលនាងចូលទៅដល់ក្នុងហ្នឹងគឺជាប់អន្ទាក់របស់ព្រះរាជាទេអ្នកបម្រើឆ្មាហ្នឹងក៏បាននាំហារូទៅផ្លាស់សម្លៀកបំពាក់ធ្វើជាកូនក្រមុំដើម្បីឲ្យព្រះអង្គម្ចាស់លីនហ្នឹងយាងមកជួបចំណែកឯឆ្មាសនេះវិញក៏បានទៅចាំហារូពេលដែលនាងទៅផ្លាស់សម្លៀកបំពាក់ហើយតែជាឆ្មានៅពេលដែលឃើញអាហារច្រើនបែបហ្នឹងគេក៏បានកាយញាត់ដាក់មាត់គេទៅហើយអាហារនៅលើតុនឹងទាំងប៉ុន្មានត្រូវបានឆ្មាសហ្នឹងកាយញាត់ដាក់មាត់នឹងតិចទីគ្មានសល់ឡើយហើយនៅសល់អាថោទឹកនេះមួយទៀតបន្ទាប់មកយើងក៏កាត់មកដល់ហារូនេះវិញព្រះរាជាបានមកជួបនាងផ្ទាល់នៅក្នុងបន្ទប់ផ្លាស់សម្លៀកបំពាក់នៅពេលដែលហារូដឹងថានាងនឹងត្រូវរៀបអភិសេកជាមួយនឹងព្រះអង្គលិននាងក៏បាននិយាយទៅកាន់ស្ដេចឆ្មានឹងថាពួកលោកគឺជាឆ្មាហើយខ្ញុំជាមនុស្សតើរៀបការជាមួយគ្នាយ៉ាងម៉េចនឹងកើតទៅតែនៅពេលដែលកំពុងតែនិយាយហ្នឹងហារូនាងក៏បានឃើញថាដៃរបស់នាងនឹងទៅជាដៃឆ្មាបាត់ទៅហើយសូម្បីតែមុខរបស់នាងនឹងក៏ខ្លាចទៅជាឆ្មាដែរឃើញបែបនេះហារូនាងក៏បានរត់ទៅរកឆ្មាសនៅពេលដែលរត់ទៅដល់នាងក៏បានឃើញឆ្មាសនឹងនៅជាប់ក្នុងកែវចាហួយពោស្វាយនឹងបាត់ទៅហើយនាងក៏បានគិតថាឆ្មាសនឹងបានស្លាប់ចោលនាងរីឯនៅក្នុងពិធីឯនេះវិញទោះបីជាមានពួកអ្នកលេងសៀកលេងល្បែងអីជាច្រើនក៏មិនអាចឲ្យហារូយើងនឹងសប្បាយរីករាយបានឡើយមើលទៅអ្នកដទៃគេនាំគ្នាសើចសប្បាយពេញនឹងចំណែកហារូនេះវិញគិតតែពីយំនៅពេលដែលឃើញសភាពហារូបែបហ្នឹងព្រះ
រាជាក៏បាននិយាយថាអ្នកនៅកន្លែងនេះគឺគ្មានអ្នកណាមានសមត្ថភាពឡើយនៅពេលនោះក៏មានឆ្មាបិទមុខមួយបានចូលមកហើយឆ្មាបិទមុខហ្នឹងក៏បានសន្យាថាគេនឹងធ្វើឲ្យហារូរីករាយឡើងមកវិញភ្លាមនោះឆ្មាហ្នឹងក៏បានទៅបបួលហារូឲ្យឡើងមករាំជាមួយនឹងគេហើយនៅពេលដែលកំពុងតែរាំហ្នឹងហារូនាងក៏បានចាប់ភ្លឹកថាឆ្មាដែលបិទមុខនោះគឺជាបារុនអញ្ចឹងបានទៅថាហ្នឹងណាបារុនហ្នឹងបានបន្លំខ្លួនចូលមកជួយនាងតតែបានរីឯព្រះរាជានេះវិញក៏បានសង្ស័យដែររួចហើយក៏បញ្ជាឲ្យបារុនហ្នឹងបើកស្រោមុខចេញនៅពេលដែលបារុនបើកស្រោមុខភ្លាមព្រះរាជាក៏បានដេញឲ្យកងពលសេនាទាំងអស់ហ្នឹងដេញចាប់ពួកគេមកវិញហើយស្របពេលនោះដែរបារុនក៏បានប្រើយុទ្ធសាស្ត្ររបស់គេទៅបំបែកកែវដែលឆ្មាសធ្លាក់ចូលទៅក្នុងហ្នឹងនៅពេលដែលឆ្មាសបានភ្ញាក់ដឹងខ្លួនរួចមកវិញគេក៏បានចេញទៅប្រយុទ្ធជាមួយនឹងកងពលឆ្មាទាំងអស់ហ្នឹងឆ្មាសក៏បញ្ឆោតឲ្យពួកកងពលសេនាទាំងអស់ហ្នឹងដេញតាមគេដើម្បីទុកឱកាសឲ្យហារូនិងបារុនហ្នឹងរួចចេញពីកន្លែងហ្នឹងបន្ទាប់មកក៏មានជំនួយពីឆ្មាពាក់បូមួយនោះដោយពួកគេមានផ្លូវសម្ងាត់មួយនៅកន្លែងដាក់អាហារបន្ទាប់ពីបានចេញមកខាងក្រៅហើយឆ្មាដែលពាក់បូហ្នឹងក៏ប្រាប់ឲ្យពួកគេឡើងទៅលើកំពូលបន្ទាយនោះទៅឆ្មានោះក៏បានផ្ដាំថាធ្វើយ៉ាងណាក៏ដោយត្រូវតែឡើងដល់កំពូលហ្នឹងមុនពេលព្រះអាទិត្យរះទៅពួកគេហ្នឹងអាចខ្លាចទៅជាមនុស្សម្ដងទៀតបានហើយឆ្មាពាក់បូហ្នឹងមានឈ្មោះថាយូគីអេដមីនសូមសរសើរហ្មងក្នុងរឿងនេះតួឆ្មាគេគឺឈ្មោះព្រោះមែនតែនបន្ទាប់មកឆ្មាមេធំហ្នឹងក៏បានរត់គេចចេញមកខាងក្រៅដែរហើយបន្ទាប់មកពួកគេទាំង3នាក់ក៏បានធ្វើដំណើរតាមសួននង្វេងហ្នឹងឆ្ពោះទៅរកកំពូលប្រាសាទខ្ពស់នោះចំណែកឯព្រះរាជានេះវិញក៏មិនបានខ្វល់ឲ្យពួកសេនាហ្នឹងដេញតាមពួកគេទាំង3នាក់ឡើយព្រោះតែទ្រង់គិតថាពួកគេទាំង3នាក់ហ្នឹងរកច្រកចេញមិនឃើញទេហើយតាមពិតទៅពួកគេទាំង3នាក់ហ្នឹងគឺពិតជារកច្រកចេញមិនឃើញមែនចំណែកឯឆ្មាគេបានអស់សង្ឃឹមក៏បានឡើងទៅលើរបងបន្ទាប់មកពួកពលទាហានហ្នឹងក៏បានរត់មកដេញចាប់ឆ្មានឹងទៀតទៅបើទោះបីជាពួកទាហានហ្នឹងច្រើនយ៉ាងណាក្តីក៏ឆ្មាហ្នឹងអាចរត់រួចខ្លួនបានដែរបន្ទាប់មកពួកគេទាំង3នាក់ក៏បានបន្តដំណើរទៅមុខទៀតហើយយើងក៏បានឃើញថាមានក្រុមឆ្មាហ្នឹងយករនាំងមកបិទផ្លូវចេញដើម្បីឲ្យពួកគេទាំង3នាក់ហ្នឹងវង្វេងនៅក្នុងហ្នឹងប៉ុន្តែហារូនាងគឺជាក្មេងឆ្លាតនាងក៏បានចាប់អារម្មណ៍ថាផ្លូវដែលយើងដើរបាញ់មិញគឺមិនមានជញ្ជាំងនេះទេចំណែកពួកឆ្មាដែលបានយករនាំងបិទហ្នឹងក៏គេមានអារម្មណ៍ថាភ័យភ្លាមនោះបារុនក៏បានយកជើងទៅធាក់ជញ្ជាំងនឹងសាកមើលហើយយើងក៏បានឃើញថាពួកឆ្មាទាំងអស់ហ្នឹងបានយកជញ្ជាំងទម្រាបគ្នាទៀតអញ្ចឹងហើយធ្វើឲ្យពួកគេហ្នឹងបានឃើញផ្លូវច្រកចេញហ្នឹងយ៉ាងស្រួលតែម្ដងពួកគេក៏សប្បាយចិត្តគិតថាផ្លូវហ្នឹងហើយដែលអាចឆ្លងទៅកំពូលប្រាសាទនឹងបានរីឯព្រះរាជានេះវិញនៅពេលដែលឃើញសភាពការបែបហ្នឹងហើយពួកគាត់ក៏ភ័យខ្លាំងណាស់បន្ទាប់មកព្រះអង្គក៏បាននាំពលសេនារបស់គាត់ហ្នឹងរត់ទៅខត់ផ្លូវពួកគេទាំង3នាក់ចំណែកបារុនវិញនៅពេលដែលឃើញហារូនាងអស់កម្លាំងដើរលេងរួចបារុនក៏បានបីហារូហ្នឹងរត់ឡើងទៅលើតែម្ដងចំណែកហារូវិញនៅពេលដែលបានបារុនបីនាងបានអៀនហើយនាងក៏បានចាប់អារម្មណ៍ទៅបារុនដែរមុខរបស់នាងឡើងក្រហមតែម្ដងហើយបន្តិចក្រោយមកពួកគេក៏បានឡើងមកដល់ពេលកណ្ដាលបន្ទាយប៉ុន្តែព្រះរាជាក៏បានបញ្ជាឲ្យកូនចៅរបស់គាត់នឹងធ្វើការបន្ទោសទៅលើប្រាសាទមួយហ្នឹងរួចហើយបន្ទាយមួយហ្នឹងក៏បានបក់ស្រុតចុះទៅខាងក្រោមរីឯពួកគេទាំង3នាក់នេះគឺមិនមានបញ្ហាអ្វីឡើយព្រោះតែពួកគេហ្នឹងគឺនៅខាងក្រោមដែរព្រោះតែឃើញសភាពការបែបនេះទៅពួកគេទាំង3នាក់នាំគ្នាអង្គុយតែម្ដងទៅប៉ុន្តែពួកគេទាំង3នាក់ហ្នឹងមិនមែនអង្គុយលេងទេគេនាំគ្នាអង្គុយគិតថាធ្វើយ៉ាងណាទើបអាចទៅដល់ប្រាសាទនឹងបានពេលនោះពិតជាសំណាងល្អមែនទែនគឺដោយសារតែព្រះអង្គម្ចាស់លីនហ្នឹងបានមកដល់ព្រះរាជវាំងនឹងដែរពេលដែលមកដល់ព្រះអង្គក៏មានអារម្មណ៍ថាមិនយល់ទេព្រោះតែព្រះអង្គឃើញសភាពការរញ៉េរញ៉ៃតែគឺព្រោះតែឆ្មាពាក់បូដែលមានឈ្មោះថាយូគីហ្នឹងគេបានផ្ញើសារទៅព្រះអង្គម្ចាស់លីនហ្នឹងឲ្យមកកន្លែងហ្នឹងជាបន្ទាន់បន្ទាប់មកព្រះរាជាក៏បានប្រាប់ទៅព្រះអង្គលីនហ្នឹងតាមដំណើររឿងព្រះអង្គថាព្រះអង្គចង់ឲ្យព្រះអង្គម្ចាស់លីនហ្នឹងរៀបអភិសេកជាមួយនឹងហារូចំណែកឯព្រះអង្គម្ចាស់លីនវិញក៏បានតបទៅព្រះបិតាថាមិនចាំបាច់បារម្ភរឿងការអភិសេករបស់គេឡើយព្រោះតែព្រះអង្គមានម្ចាស់បេះដូងរួចទៅហើយសូម្បីតែឆ្មាក៏គេចេះមានស្នេហាដែរលោកជាងអេដមីនទៅទៀតហើយម្ចាស់បេះដូងរបស់ព្រះអង្គលីនហ្នឹងគឺជាយូគីគឺឆ្មាពាក់បូក្រហមនឹងឯងភ្លាមនោះព្រះអង្គក៏បានយកកាដូមកផ្ញើយូគីទៀតផងពេលនេះហើយទើបហារូនាងដឹងថាយូគីគឺជាឆ្មាតូចដែលនាងបានឲ្យញ៉ាំនំនឹងឯងហើយហារូនាងមិននឹកស្មានថាបានជួបឆ្មានឹងម្ដងទៀតសោះថែមទាំងនាងបានដឹងថាព្រះអង្គម្ចាស់លីនចង់រៀបអភិសេកជាមួយនឹងឆ្មានឹងទៀតនោះនាងក៏រត់តែត្រេកអរខ្លាំងជាងមុនបន្ទាប់មកហារូក៏បានទៅអោបយូគីរីឯស្ដេចឆ្មានេះវិញក៏បានយល់ព្រមនឹងរៀបអភិសេកព្រះអង្គលីនជាមួយនឹងយូគីប៉ុន្តែស្ដេចឆ្មានោះគឺមិនព្រមដោះលែងហារូឡើយស្ដេចឆ្មានោះចង់យកហារូនឹងមកធ្វើជាអគ្គមហេសីរបស់ខ្លួនទៀតដោយសារតែទ្រង់មិនចង់ឲ្យហារូនឹងចេញទៅពិភពមនុស្សវិញទេដូច្នេះហើយព្រះអង្គម្ចាស់លីនក៏មានបញ្ហាឆ្លោះគ្នាជាមួយនឹងព្រះបិតាខ្លួនតែម្ដងដោយព្រះអង្គលីនគិតថាទ្រង់នឹងជួយហារូវិញព្រោះ
ព្រោះតែហារូជាអ្នកមានគុណជួយជីវិតរបស់យូគីរួចហើយហារូក៏បានរត់បន្តឡើងទៅលើកំពូលប្រាសាទឯបារ៉ុននេះវិញក៏បានមកប្រយុទ្ធជាមួយនឹងព្រះរាជាដោយទុកឲ្យឆ្មាសនៅចាត់ការជាមួយនឹងពលសេនានៅខាងក្រោមនៅពេលដែលច្បាំងគ្នាបារ៉ុនបានធ្វើឲ្យបែកត្បូងរបស់ព្រះរាជាថែមទាំងធ្វើឲ្យរោមរបស់ព្រះអង្គនឹងជ្រុះអស់ពាក់កណ្ដាលខ្លួនទៀតផងយើងងាកមកមើលហារូនេះវិញនៅពេលដែលនាងបានឡើងទៅដល់កំពូលប្រាសាទបន្ទាយនឹងហើយនាងក៏បានក្លាយទៅជាមនុស្សវិញពេលនោះនាងមិនអាចទប់លំនឹងខ្លួនឯងបានឡើយទោះបីជាឆ្មាសនឹងខំរត់មកជួយតោងនាងយ៉ាងណាក៏ដោយក៏ពួកគេទាំងពីរនាក់ហ្នឹងត្រូវបានធ្លាក់មកខាងក្រោមរីឯបារ៉ុននេះវិញគេក៏បានរត់ឡើងមកទម្លាក់ខ្លួនតាមហារូនិងឆ្មាសដែរជាចុងក្រោយពួកគេទាំង3នាក់ហ្នឹងក៏បានមកធ្លាក់ចាប់ដៃជុំគ្នាប៉ុន្តែជីវិតពួកគេទាំង3នាក់ហ្នឹងពិតជាថ្លៃណាស់យើងក៏ឃើញថាមានវងក្អែកជាច្រើនហោះមកជួយពួកគេទាំង3នាក់យើងងាកមកពីអាណាចក្រឆ្មានេះវិញព្រះអង្គលីននិងព្រះរាជាបានមើលតាមកញ្ចក់ឃើញពួកគេហ្នឹងបានចុះទៅដល់ឋានមនុស្សហ្នឹងដោយសុវត្ថិភាពហើយឃើញបែបនេះហើយព្រះអង្គម្ចាស់លីននិងយូគីក៏មានចិត្តត្រេកអរជំនួសពួកគេណាស់យើងងាកមកមើលព្រះរាជានេះវិញព្រះអង្គគិតថាគឺដល់ពេលដែលគាត់ត្រូវចុះចេញពីរាជបល្ល័ង្កហើយដោយទ្រង់ទុកអាណាចក្រមួយហ្នឹងទុកឲ្យព្រះអង្គម្ចាស់លីនគ្រប់គ្រងម្ដងហើយងាកមកមើលហារូនេះវិញកន្លែងដែលនាងចុះចតហ្នឹងគឺជាដំបូលសាលារៀននាងតែម្ដងចំណែកឯក្អែកខ្មៅក៏បានពំនាំយកកាតាបរៀនរបស់នាងហ្នឹងមកឲ្យនាងវិញដែរបន្ទាប់មកហារូក៏បានអរគុណពួកគេទាំងអស់គ្នាហ្នឹងដែលបានជួយនាងអ្វីដែលសំខាន់គឺហារូបានសារភាពទៅបារ៉ុនថាគេបានលួចស្រឡាញ់បារ៉ុនហើយបារ៉ុនក៏ប្រាប់ទៅហារូថាគេក៏បានស្រឡាញ់ហារូវិញដែរហើយបារ៉ុនក៏បានផ្ដាំទៅហារូថាបើសិនជាមានអ្វីឲ្យគេជួយហារូអាចទៅរកបារ៉ុននៅការិយាល័យរបស់គេបានបន្ទាប់មកបារ៉ុនក៏បានលាហារូនឹងចាក់ចេញទៅជាមួយនឹងក្អែកខ្មៅហើយនឹងឆ្មាសនោះទៅហើយរឿងនេះក៏បានមកដល់ទីបញ្ចប់ដែរអេដមីនក៏សូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលជួយគាំទ្រអេដមីនហើយកុំភ្លេចជួយចុច like subscribe ឲ្យអេដមីនម្នាក់មួយផងបើសិនជាអេដមីននិយាយទៅមានពាក្យខុសឆ្គងសូមខន្តីអភ័យទោសឲ្យអេដមីនផងណាហើយបើសិនជាប្រិយមិត្តទាំងអស់គ្នាចង់មើលរឿងបែបមនោសញ្ចេតនាការសម្រាយរបស់អេដមីនសូមប្រិយមិត្តទាំងអស់គ្នាចូលទៅជួយ subscribe channel ថ្មីរបស់អេដមីនមួយផងសូមអរគុណសូមជម្រាបលា